ពេលដែលភាសារៀបការមាន plan ត្រឹមត្រូវអត់ពេលដែលខ្លួនឯងការគិតថាខ្លួនឯងក្មេងពេកទេអត់ក្មេងពេកខ្ញុំរៀប plan មុនហើយយើងការនឹងការយុគម៉ានយកខ្លួននៅយុគម៉ានក៏ខ្ញុំមានអីដែលជាមុខរបរខ្លួនឯងហើយដែរហ្នឹងក៏ស្ថិតនៅក្នុង plan ផែនការរបស់ខ្ញុំដែរសម្រាប់បងវិញ26ឆ្នាំឯងបងគិតថាអាយុប៉ុណ្ណឹងបងល្មមកាយចាស់ទុំសងខាក៏ដឹងឮដែរប៉ុន្តែអាការដែលបងចង់ធ្វើអីហ្នឹងគឺវាអត់មានផែនការអីសោះធ្វើអីក៏អត់ចេញដែរត្រូវការឲ្យមានមង្គលការទើបអាចបងធ្វើអីចេញបានទៅសម្រាប់ខ្ញុំហ្មងខ្ញុំអត់ចេះតែស្រឡាញ់អ្នកណាម្នាក់តតែម្នាក់ហ្នឹងខ្ញុំគិតថាខ្ញុំអាចការជាមួយបានមិនស្រឡាញ់ពេលដែលយើងបានដៃគូជីវិតមួយហ្នឹងគឺនឹងធ្វើឲ្យយើងប្រសើរឡើងនៅពេលដែលទេសារៀបការហើយនៅជុំជាមួយនឹងប៉ាម៉ាក់គ្រួសារឬក៏ទេសាចេញទៅនៅខាងក្រៅខ្ញុំបាន plan ហើយរៀបហើយថាមនុស្សបុគ្គលម្នាក់ហ្នឹងបងប្អូនខ្ញុំប៉ាម៉ាក់ខ្ញុំនឹងចូលចិត្តអញ្ចឹងខ្ញុំអត់ខ្លាចនៅក្នុងការរស់នៅជាមួយឪពុកម្ដាយទេព្រោះវាច្រើនពេលដែលរៀបការហើយយើងតែងតែខ្លាចអត់ចង់ថារស់នៅជាមួយឪពុកម្ដាយខ្លាចមានបញ្ហាមានបងមានប្អូនថ្លៃបងថ្លៃមានអីខ្លាចមានបញ្ហាដោយសារគ្រួសារទាំងសងខាងអីអញ្ចឹងបងការហើយគឺបងនៅដាច់ផ្ទះឆ្ងាយអត់នៅជាមួយពុកម្ដាយបកើតអត់នៅជាមួយពុកម្ដាយក្មេងបងរស់នៅតែពីអ្នកប្តីប្រពន្ធតទល់ទាំងការរស់ស៊ីទាំងការរស់នៅទាំងការគិតសពគ្រប់បែបយ៉ាងចាប់ផ្ដើមពីអាចនិយាយបានថាពីបាតដៃទៅទេក្មេងសម័យឥឡូវគាត់តែងតែគិតថាចាំពេលមានលុយមានឡានមានផ្ទះសិនចាំគាត់ការហើយមួយវិញទៀតគាត់និយាយថាខ្លួនឯងត្រូវរស់ជាខ្លួនឯងគាត់ចង់ធ្វើអីក៏បានទេសាយល់មិនដែរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Better Me Podcast អេពីសូតថ្មីជាបន្តទៀតជួយជាមួយនាងខ្ញុំសៃពេជ្រនិងម៉ាដាមទេសាអញ្ចឹងមុននឹងចូលដល់ប្រធានបទនៅក្នុងអេពីសូតថ្មីនេះនាងខ្ញុំសូមចូល sponsor បន្តិចចាបើយើងមិននិយាយមិនកើតទេនេះគឺជាផលិតផលថែរក្សានៅលើផ្ទៃមុខគឺផលិតផល Vumia ចឹងបងប្អូនបានដឹងហើយ Vumia គឺជាគឺមានផលិតផលជាច្រើនដែលជួយថែរក្សាស្បែកមុខរបស់យើងមានតាំងពីសេរ៉ូមមានតាំងពី cream moisturize មានតាំងពី foam លាងមុខចាហើយនឹងមានផលិតផលច្រើនមុខទៀតចាមានដូចជាsunscreen អូមានគ្រប់មុខស្អាតតាំងពីចុងជើងដល់ចុងសក់ក៏ប៉ិតយើងមិនចង់រឿង branding អីម៉ាទេព្រោះដោយសារគោលបំណងរបស់យើងដើម្បីធ្វើ podcast នេះគឺគ្រាន់តែចង់ចែកម្លែកអីដែលយើងដឹងអីដែលយើងបានធ្លាប់ឆ្លងកាត់ទៅដល់បងប្អូន Gen Z ជំនាន់ក្រោយអីដែលគាត់អាចទទួលយកទៅដើម្បីជាការឆ្លោះទៅជីវិតរបស់គាត់អញ្ចឹងណាចាអីដែលគាត់អាចយកបានក៏យកអញ្ចឹងបងប៉ុន្តែបងគិតថាមិនបាច់ចាំបាច់ប្រម៉ូទទេព្រោះអីឃើញមុខតែម៉ាដាមទេសាគេស្គាល់ផលិតផលហ្មងឃើញមុខខ្ញុំតែឃើញផលិតផលហ្នឹងហើយព្រោះច្រើនឆ្នាំដែរលើ Facebook ចាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការគាំទ្រទៅលើផលិតផល Vumia ឥឡូវយើងចូលមកដល់អេពីសូតថ្មីនៅក្នុង podcast Better Me របស់យើងវិញម្ដងថ្ងៃនេះយើងនឹងមកនិយាយគ្នាជជែកគ្នាច្បាស់លាស់អំពីផែនការជីវិតនៅក្នុងគ្រួសារវិញម្ដងចាឥឡូវទេសាអាចប្រាប់បងបានទេថាពេលដែលទេសារៀបការមាន plan ត្រឹមត្រូវអត់ហើយពេលដែលខ្លួនឯងការហ្នឹងគិតថាខ្លួនឯងក្មេងពេកទេបកទៅវិញការខ្ញុំការដូចជាខ្ញុំអាយុ24ឆ្នាំហើយអត់ក្មេងពេកទេសម្រាប់ខ្ញុំណាសម្រាប់ខ្ញុំអត់ក្មេងពេកព្រោះខ្ញុំជាមនុស្សម្នាក់ដែលជួយចិត្តគិតអីទុកមុនខ្ញុំរឿងផែនការគឺដឹងតែមានហ្មងមិនមែនតែផែនការរៀបការមួយទេដូចថាផែនការនៅក្នុងជីវិតរបស់យើងខ្ញុំតែងតែគិតទុកមុនពេលដែលខ្ញុំនៅក្មេងខ្ញុំនៅរៀនអាយុ2 3 10ឆ្នាំអីហ្នឹងខ្ញុំចាប់ផ្ដើមកត់តែខ្ញុំមានសភៅកំណត់ហេតុរបស់ខ្ញុំអញ្ចឹងណាខ្ញុំកត់ពី plan អនាគតរបស់ខ្ញុំថាយើងចង់ធ្វើអីនៅអាយុប៉ុន្មានហេអញ្ចឹងណាបងអញ្ចឹងអាយុ24ហ្នឹងគឺសម្រាប់ខ្ញុំវាមិនលឿនពេកហើយក៏មិនយឺតពេកដែរមកល្មមដែលយើងចាស់ទុំចាស់គំនិតក្នុងការរៀបការបានវ័យប៉ុណ្ណឹងចាចុះសម្រាប់ឯងវិញការអាយុប៉ុន្មានការពីបងការបងឯងដែរការបើអីបងចង់ភ្លេចអាយុតាពេលដែលបងការនៅក្នុងកំឡុងពេល COVID ហ្មងឆ្នាំ2021អាហ្នឹងពងពេញណាត្រូវហើយការឲ្យពឹប COVID ភ្លាមហ្មងត្រូវហើយហ្នឹងហើយត្រូវហើយអញ្ចឹងអា2021ហ្នឹងបានន័យថាចេះប៊ីសឹងតែអត់បានការទៀតណាដោយសារតែអីពេលហ្នឹងគេកំពុងតែចាប់ផ្ដើម COVID ឡើងមកហើយដល់ពេលហ្នឹងហើយចុងឆ្នាំ2020ដល់ពេលមានការបិទហាមមិនឲ្យការមានការជួបជុំប៉ុន្តែពេលហ្នឹងក៏ឱកាសល្អមកដល់រៀងធំស្បើយខែ1ហ្នឹងខែ1ថ្ងៃទី8ចាឆ្នាំ2021ហ្នឹងគឺជាថ្ងៃការសម្រាប់បងវិញបង26ឆ្នាំឯងបងគិតថាអាយុប៉ុណ្ណឹងបងល្មមកាយហើយមូលហេតុដែលបងការគឺដោយសារតែបងស្រឡាញ់គ្នា6ឆ្នាំចាស់ទុំសងខាងក៏ដឹងឮដែរប៉ុន្តែអាការដែលបងចង់ធ្វើអីហ្នឹងគឺវាអត់មានផែនការអីសោះធ្វើអីក៏អត់ចេញដែរ
ចឹងត្រូវការឲ្យមានមង្គលការទើបអាចបងធ្វើអីចេញបានតើតាមានការហើយបាត់បងគិតថាតើផ្លូវមួយណាដែលបងត្រូវដើរទៅមុខទៀតហើយអាការហ្នឹងគឺបឋិតញោចមែនតើហ្មងណាបានន័យថានិយាយចុងឆ្នាំកូវីដធូរស្រាលបន្តិចបងការយកមកចុះទេសាវិញមូលហេតុអីបានការបើនិយាយរឿងមូលហេតុអីបានការចុះមនុស្សស្រីយើងទៅដល់វ័យមួយរៀបការយើងត្រូវការហើយត្រូវអត់ហើយវាចៃដន្យខ្ញុំ plan ខ្លួនឯងថាខ្ញុំអាយុខ្ទង់23 24ហ្នឹងខ្ញុំការចាហើយចៃដន្យមុនហ្នឹងគឺយើងបានមានមនុស្សដែលយើងសម្លឹងឃើញហើយសម្លឹងឃើញថាមនុស្សម្នាក់នេះអីធៀបពិតទៅយើងចង់ការអាយុនឹងមែនតែមិនមែនថាយើងត្រូវទៅកំណត់ហ្មងទេតែចៃដន្យយើងបានសិក្សាគ្នាជាមួយបរិសម្នាក់ហ្នឹងដែលយើងនេះទៅហើយយើងមើលព្រោះខ្ញុំជាទូទៅសម្រាប់ខ្ញុំហ្មងខ្ញុំអត់ចេះតែស្រឡាញ់អ្នកណាម្នាក់យើងតតែម្នាក់ហ្នឹងខ្ញុំគិតថាខ្ញុំអាចការជាមួយបានមកខ្ញុំស្រឡាញ់ចាហ្នឹងហើយបានន័យថាយើងមានអនាគតជាមួយគ្នាអញ្ចឹងណាអញ្ចឹងសួរថាមូលហេតុអីបានការដើម្បីមកបំពេញជីវិតខ្ញុំព្រោះដោយសារខ្ញុំរៀប plan មុនហើយយើងការនឹងការអាយុប៉ុន្មានយើងយកកូនអាយុប៉ុន្មានហើយចៃដន្យពេលហ្នឹងក៏ខ្ញុំមានអីដែលជាមុខរបរខ្លួនឯងហើយដែរចាអាហ្នឹងក៏ស្ថិតនៅក្នុង plan ផែនការរបស់ខ្ញុំដែរពេលដែលខ្ញុំរៀនចប់ខ្ញុំមានមុខរបររកស៊ីខ្លួនឯងហើយខ្ញុំគិតថាពេលដែលខ្ញុំរៀបការទៅវ័យយើងវាល្មមហើយមួយវិញទៀតពេលដែលយើងបានដៃគូជីវិតមួយហ្នឹងគឺនឹងធ្វើឲ្យយើងប្រសើរឡើងមានអីដែលជួយផែនការឲ្យយើងកាន់តែឆាប់ទៅមុខបន្ថែមទៀតបញ្ហាគាត់ចូលមកជួយបំពេញឲ្យយើងអញ្ចឹងណាអញ្ចឹងក៏ខ្ញុំគិតថាការដែលការនៅពេលហ្នឹងគឺវាល្អវាត្រូវវ័យយើងហើយពេលដែលគាត់ចូលមកយើងនឹងមានគោលដៅរួមគ្នាជាច្រើនទៀតតាមដំណាក់កាលអញ្ចឹងណាចាអូស្ដាប់មើលទៅល្អមែនតើណាដូចការរៀបចរាឡើងអញ្ចឹងណាចាពីមួយ step ទៅមួយ step បើទេសាខុសពីបងឆ្ងាយបងអត់មានផែនការអីទាំងអស់ហើយនៅពេលដែលទេសារៀបចំទុកមុនអញ្ចឹងបងគិតថាអ្វីវាអាចដើរតន់ចាតាមអីដែលទេសាចង់ហ្នឹងហើយពេលខ្លះយើងចេះបងបើសិនជាយើងអត់មានផែនការនៅក្នុងជីវិតទេយើងដើរពេលខ្លះវិញផ្លូវហើយពេលវេលាដើរលឿនណាស់យើងអត់អាចថាបើកភ្នែកឡើងមួយថ្ងៃដូចខ្ញុំនិយាយចឹងខ្ញុំមានបទ podcast Better Me នេះមកគឺដើម្បីឲ្យជីវិតមនុស្សយើងប្រសើរឡើងហ្នឹងហើយព្រោះដូចខ្ញុំនិយាយចឹងខ្ញុំជាមនុស្សម្នាក់ដែលតែងតែចង់អាប់ដេតគុណភាពជីវិតរហូតយើងអត់ចង់ឲ្យជីវិតយើងនៅមកតតែនៅតែមកកន្លែងនេះធ្វើអីដែលមានប្រយោជន៍ថ្ងៃណាមួយដែលខ្ញុំបើកភ្នែកឡើងអង្គុយចុចទូរស័ព្ទអត់ធ្វើអីថ្ងៃហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្លួនឯងធ្វើខុសមានអារម្មណ៍ថាដូចមានកំហុសធ្វើខុសអីមួយមួយថ្ងៃហ្នឹងផុតទៅដែលអត់ប្រយោជន៍អញ្ចឹងគ្រប់យ៉ាងខ្ញុំតែងតែគិត plan ទុកមុនសូម្បីតែឥឡូវសួរថាកូនខ្ញុំ plan ត្រូវចង់មិនអីដែលខ្ញុំចង់ប្រាប់មួយខ្ញុំគ្រាន់តែខ្ញុំចាប់ដើមទងន់កូនដំបងហ្នឹងមិនទៅចាប់ដើមទងន់កូនដំបងគឺខ្ញុំត្រូវសួរសាលាគេបាត់ហើយអូយទងន់តែ3ខែឯងតែខ្ញុំច្បាស់លាស់ហ្មងខ្ញុំទៅសួរសាលាថាខ្ញុំនឹងដាក់កូននៅសាលាណាបាត់ហើយខ្ញុំដឹងខ្ញុំគ្រាន់តែស្រឡឹងមើលទៅថាសាលាណាដែលយើងនឹងដាក់កូនឲ្យរៀនហ្នឹងហើយការខ្ញុំពីក្មេងតែខ្ញុំប្រាប់ឲ្យថាខ្ញុំសេភៅកណត់ហេតុហ្នឹងណាសភៅកណត់ហេតុហ្នឹងនៅដល់ឥឡូវហើយខ្ញុំយកមកមើលទៅខ្ញុំឡើង surprise ហ្មងដោយសារតែដំណើរជីវិតខ្ញុំពេលខ្លះយើងអត់ចាប់អារម្មណ៍ទេប៉ុន្តែវាដើរទៅតាមអាយើងទៅសេហ្នឹងគឺខ្ញុំថាកាលខ្ញុំទៅបើកមើលវិញណាសភៅហ្នឹងខ្ញុំទៅសេថាខ្ញុំនឹងឲ្យកូនរៀនសាលាថ្លៃសាលាល្អហើយខ្ញុំនឹងអីណារៀបចំកាលខ្ញុំនៅក្មេងឯង3 10ឆ្នាំឯងតែខ្ញុំទៅសេរៀបចំសម្លៀកបំពាក់ពេលមានស្វាមីរៀបចំសម្លៀកបំពាក់ឲ្យស្វាមីឲ្យកូនគិតសពគ្រប់ម៉ាក់យ៉ាងហ្មងតាំងពីរៀបបាយរៀបតុបាយរៀបអាហារខ្ញុំទៅសេនៅក្នុងនឹងអស់ដូចខ្ញុំនិយាយចឹងណាយើងតែងតែចង់ធ្វើអីយើងតែងតែមានផែនការវាល្អជាងអត់មានផែនការព្រោះខ្ញុំជាមនុស្សដែលចូលចិត្តធ្វើអីម៉ត់ចត់ច្បាស់លាស់ហើយចូលចិត្ត perfect ចឹងពេលខ្លះក៏ខ្ញុំគិតថាហ្នឹងក៏ជាចំណុចមិនល្អរបស់ខ្ញុំមួយដែរព្រោះនៅពេលដែលយើងចង់ធ្វើអីឲ្យវា perfect ខ្លាំងពេកពេលខ្លះវាសម្ពាធផ្លូវចិត្តដោយសារយើងគិតច្រើនខ្លួនឯងទេមិនមែនអ្នកណាមកដាក់ឲ្យយើងដាក់សម្ពាធផ្លូវចិត្តខ្លួនឯងព្រោះយើងធ្វើអីយើងតែងតែចង់ឲ្យបានល្អអញ្ចឹងហើយដល់សិតគ្រប់ជ្រុងជ្រោយចាប៉ុន្តែស្ដាប់បកទេសាទៅបងគិតថាល្អចំណុចដែលរៀបចំខ្លួនឯងតាំងពីខ្លួនឯងនៅកំមុំរហូតដល់ខ្លួនឯងមានគ្រួសាររហូតគិតដល់មិនតាន់មានកូនហ្នឹងគិតថាដាក់កូននៅសាលាណាបងអត់ទេដំណើរជីវិតបងគឺខុសដាច់ហ្មងគិតមួយទៅមុខមួយទៀតបានន័យថាផ្លូវហ្នឹងគឺវាអាលាក់ក៏ហុកមិនក៏បងព្យាយាមទៅមុខជាមួយគ្រួសារបងនឹងតែម្ដងចាអញ្ចឹងអត់ stress ជួបអីធ្វើហ្នឹងជួបអីធ្វើដោះហ្នឹងដោយសារតែជីវិតរបស់បងអាចនិយាយបានថា
ជាជីវិតមួយដែលខ្វះភាពកក់ក្ដៅតាំងពីដើមមកហើយអញ្ចឹងនៅពេលដែលបងមានគ្រួសារដៃគូជីវិតរបស់បងចូលមកហ្នឹងគាត់ត្រូវចូលមកជួយបងចាមកជួយឲ្យអាផ្លូវដើរហ្នឹងវាទៅរួមគ្នាគាត់មិនមែនជាអ្នកដើរនៅខាងមុខយើងគាត់មិនមែនជាអ្នកដើរនៅខាងក្រោយយើងទេប៉ុន្តែគឺជាមនុស្សម្នាក់ដែលដើរទៅផ្លូវរួមជាមួយយើងមិនថាជួបឧបសគ្គអីសុខភាពហិរញ្ញវត្ថុស្អីស្អីក៏ដោយគាត់ដោះស្រាយមួយយើងទាំងអស់លើកទឹកចិត្តអាស្អីអាយើងដេកដួលមិនក៏គាត់រុញយើងទៅដូចមនុស្សដែលចាំតែរុញយើងណាមនុស្សម្នាក់ដែលនៅចិត្តបងហើយគាត់បងអាចចាំបាច់ពាក់រនាំងមុខបានន័យថាអញ្ចឹងយើងអាចធ្វើអីបងអាចធ្វើអីជាខ្លួនឯងបានណាមិនពេលខ្លះយើងសឹងថាចេះយើងបាក់ចិត្តតែយើងត្រូវញ៉ាំមុខកាមេរ៉ាអីអញ្ចឹងឧទាហរណ៍ប៉ុន្តែបើនៅផ្ទះនៅចិត្តគាត់វិញបងមានរឿងអីបងជះទៅលើគាត់ទាំងអស់អញ្ចឹងគាត់ជាអ្នកដែលចាំស្ដាប់បងគ្រប់បែបយ៉ាងទាំងអស់អាហ្នឹងឯងបងគិតថាបើទោះបីជាបងអត់មានផែនការអីច្បាស់លាស់វាអត់ខ្ចោះសម្រាប់បងទេប៉ុន្តែគាត់ព្រមទទួលយកអាភាពដែលវាអត់ខ្ចោះនឹងជាមួយយើងដើរទៅជាមួយគ្នាហ្នឹងហើយដែលបងគិតបើសម្រាប់ខ្ញុំវិញខ្ញុំមានផែនការរបស់ខ្ញុំដែរអញ្ចឹងបើសិនជានិយាយទៅមានចំណុចល្អណាខ្លះបងប្អូនអាចយកទៅធ្វើជាបទពិសោធន៍អីអញ្ចឹងណាចាតែក៏មិនប្រកាសថាត្រូវទាំងអស់ដែរដូចខ្ញុំនិយាយអញ្ចឹងជីវិតយើងម្នាក់ខុសគ្នាអញ្ចឹងសម្រាប់ខ្ញុំដែលខ្ញុំចង់ចែកម្លែកហ្នឹងខ្ញុំដឹងថាខ្ញុំមានចំណុចមួយដែលរៀងប្លែកបន្តិចដោយសារខ្ញុំជ្រើសរើសដៃគូអនាគតដែលខ្ញុំការជាមួយហ្នឹងគឺខ្ញុំត្រូវមើលពីអត្តចរិតរបស់គាត់ពីដើមដល់ចប់ហើយថាខ្ញុំសាកល្បងចិត្តគាត់ប្រហែលចំណុចដែលខ្ញុំត្រូវចង់សាកល្បងចិត្តចូលក្នុងគេហៅ criteria របស់យើងដែលយើងត្រូវចិត្តពេញចិត្តថាបរោះពួកខ្ញុំមានបរោះដែលខ្ញុំនៅក្នុងក្តីសម័យហ្នឹងហើយក្នុងក្តីសម័យតាំងពីខ្ញុំនៅក្មេងពេលខ្ញុំគិតថាបើខ្ញុំមានដៃគូអនាគតបរោះប្រភេទម៉េចដូចជាទី1ខ្ញុំចង់បានមនុស្សប្រុសដែរមានចិត្តស្មោះត្រង់មិនភូតកុហកយើងអីចឹងណាហ្នឹងហើយទី2សំខាន់បំផុតមនុស្សប្រុសដែលមានអត្តចរិតល្អស្លូតបូតមើងម៉ាត់មានការងារត្រឹមត្រូវមានទំនួលខុសត្រូវចឹងណាហើយអីដែលសំខាន់ជាងគេខ្ញុំមើលទៅលើការស្រឡាញ់ឪពុកម្ដាយព្រោះដោយសារខ្ញុំមនុស្សស្រឡាញ់គ្រួសារមនុស្សចេតនាមួយគ្រួសារបងប្អូនចឹងខ្ញុំត្រូវមើលសម្លឹងមើលបរិះណាដែលគាត់មានមនុស្សចេតនាស្រឡាញ់កតញ្ញូជាមួយឪពុកម្ដាយដែរអញ្ចឹងក៏ខ្ញុំសាកល្បងចិត្តគាត់ជាមួយស្វាមីខ្ញុំហ្នឹងណាចាព្រោះយើងមាន plan ហើយថាយើងចង់បានមនុស្សប្រុសបែបម៉េចអូខេអាហ្នឹងជាប្រភេទមនុស្សប្រុសដែលខ្ញុំចង់បានអញ្ចឹងខ្ញុំសាកល្បងចិត្តគាត់អេហើយឃើញថាគាត់ពិតជាអញ្ចឹងមែនហើយតែខ្ញុំអត់តន់ហើយខ្ញុំអត់តន់ការបានទៀតអត់តន់ហើយគឺខ្ញុំត្រូវគិតថាមនុស្សប្រុសម្នាក់ហ្នឹងប៉ាម៉ាក់ខ្ញុំត្រូវចិត្តគាត់អត់អូនៅមួយតង់ទៀតបានន័យថាយើងដឹងហើយយើងរស់នៅមួយឪពុកម្ដាយយើងប្រកាសជាដឹងហើយមកប្រភេទមនុស្សបែបម៉េចដែរឪពុកម្ដាយយើងចូលចិត្តអញ្ចឹងណាអញ្ចឹងក៏ខ្ញុំព្យាយាមមើលអត់លួចប្រាប់ទេអត់មានអ្នកណាដឹងហ្មងខ្ញុំអត់ឲ្យដឹងព្រោះខ្ញុំបើអត់ច្បាស់លាស់គឺខ្ញុំអត់បញ្ចេញទេខ្ញុំត្រូវច្បាស់លាស់សូម្បីតែរាប់អានគ្នាជាមួយគាត់ក៏ខ្ញុំអត់ទាន់ស្រឡាញ់ដែរគឺខ្ញុំចាំមើលសិនខ្ញុំឆ្លើយថាស្រឡាញ់បានតចរិតរបស់គាត់ហ្នឹងត្រូវនឹងអីដែលខ្ញុំចង់បានហើយយើងគិតថាដូចខ្ញុំនិយាយចឹងយើងគិតថាយើងអាចរៀបការមួយគ្នាបានបើគ្រាន់ជារាប់អានសង្សារលេង no អត់ហ្មងអត់សាកសិនទេខ្ញុំអត់សាកសិនទេបានន័យថាតថាអាចនឹងរៀបការមួយគ្នាបានហើយយើងមើលទៅឪពុកម្ដាយយើងនឹងពេញចិត្តគាត់ត្រូវចិត្តគាត់ព្រោះខ្ញុំដឹងថាមនុស្សប្រភេទម៉េចដែរប៉ាម៉ាក់គាត់ចូលចិត្តចឹងណាគាត់ចង់បានតែមនុស្សមានបេះដូងល្អឯងអត្តចរិតល្អមានបេះដូងល្អហើយប្រវត្តិរូបដែរមិនមានអីបបាអីចឹងហ្នឹងហើយចាអញ្ចឹងក៏ប៉ុណ្ណឹងគឺខ្ញុំបន្ទាប់ពី plan ហ្នឹងហើយក៏ខ្ញុំយកគាត់ទៅជួបប៉ាម៉ាក់ឲ្យណែនាំប៉ាម៉ាក់សិនដើម្បី approve ថាយើងអាចតំណែងគ្នាបានខ្ញុំបើថាចាស់កម្រិលបន្តិចក៏បានឬក៏ផ្នែកកំណត់បែបក្មេងបន្តិចក៏បានប៉ុន្តែគ្រប់យ៉ាងខ្ញុំចង់ឲ្យវាទៅតាមដំណាក់កាលវាអញ្ចឹងណាយើងអត់លោតផ្លោះទៅនេះទេអញ្ចឹងឲ្យ approve ពីប៉ាម៉ាក់ដល់ពេលជួបប៉ាម៉ាក់ឲ្យគាត់ដឹងទៅព្រមហើយគាត់បើកភ្លើងខៀវសិនគាត់បើកភ្លើងខៀវអូខេបងគាត់បានជួបប៉ាម៉ាក់ទៅថាអនុញ្ញាតសុំឆ្លាក់មើលចិត្តកូនស្អីអីចឹងណាចាអញ្ចឹងក៏ប៉ាម៉ាក់គាត់អនុញ្ញាតឲ្យមើលទៅព្រោះដោយសារប៉ាម៉ាក់ខ្ញុំគាត់អាស្រ័យលើកូនដែរហើយគាត់ជឿជាក់ខ្ញុំដឹងថាគាត់ជឿជាក់លើខ្ញុំគាត់ជឿជាក់ថាខ្ញុំចេះមើលមនុស្សចេះអីចឹងណាចាអាហ្នឹង plan របស់យើងឯងថាយើងរើសមនុស្សនឹងមករៀបការហើយក៏យើងរៀបការនៅពេលណាគឺយើង plan ថាយើងឥឡូវយើងមានមុខរបរគាត់មានអាជីពអញ្ចឹងហើយខ្ញុំ plan រៀបចំផែនការថាពេលដែលយើងរៀបការហើយយើងនឹងពង្រីកមុខរបរយើងបែបម៉េចធ្វើម៉េចបែបម៉េចហើយយើងយកកូនអាយុប៉ុន្មានហើយគ្រប់សពយើង plan អស់ហើយយើងយកកូនចំនួនប្រហែលនាក់ចាហើយខ្ញុំគិត
គិតច្រើនជាងនឹងព្រោះខ្ញុំតែងតែនិយាយថាយប់ឡើងគឺយើងតែងតែពិភាក្សាគ្នាហើយពេលដែលយើងរៀបអាពាហ៍ពិពាហ៍ហើយយើងមាន plan អីខ្លះហើយសូម្បីតែកម្រងដែល plan ដែលខ្ញុំថាត្រូវមានផ្ទះខ្លួនឯងយើងទិញផ្ទះនៅអាយុប៉ុន្មានខ្ញុំកម្រង plan ខ្លួនឯងគិតមុនខ្ញុំថាខ្ញុំធ្វើម៉េចមានផ្ទះមុនអាយុ30ហ្នឹងហើយខ្ញុំត្រូវតែមានផ្ទះមុនអាយុ30ហើយក៏ពេលដែលយើងមានផែនការបែបហ្នឹងធ្វើឲ្យខ្ញុំដើរអត់វែងផ្លូវអញ្ចឹងតែនេះដោយសារជាទម្លាប់របស់យើងហើយជាទម្លាប់របស់យើងដែលយើងធ្វើឲ្យយើងជួយចិត្តកត់ទុកមុនគិតទុកមុនណាចាអញ្ចឹងក៏អញ្ចឹងទៅហើយយើងឥឡូវហ្នឹងក៏យើងទទួលបានកូន3នាក់អញ្ចឹងហើយសូម្បីតែដូចខ្ញុំនិយាយអញ្ចឹងសូម្បីតែកូនត្រូវរៀនសាលាណាទៅមន្ទីរពេទ្យណាធំឡើងដល់កម្រងអនាគតគាត់មិនអីទៀតក៏យើងគិតដែរហើយសូម្បីតែខ្ញុំពីអ្នកស្វាមីថាយើងមានកម្រងអីខ្លះជាមួយគ្នាអីហ្នឹងក៏យើងគិតទុកមុនដែរពេលវេលា3ឆ្នាំទៅមុខទៀត5ឆ្នាំទៅមុខទៀត10ឆ្នាំទៅមុខទៀតយ៉ាងម៉េចអញ្ចឹងខ្ញុំជាទូទៅខ្ញុំចូលចិត្តគិតទុកមុនខ្ញុំអត់ជួបអីភ្លាមវាខ្ញុំអត់ចូលចិត្តអីដែល surprise មកវាធ្វើឲ្យយើងធ្វើវាអត់បានល្អអញ្ចឹងខ្ញុំចូលចិត្តធ្វើអីដែលវាមានផែនការទុកមុនចាអានេះដូចមិនមែនជំងឺទុកគិតទុកមុនទេអាហ្នឹងមិនមែនទេអាហ្នឹងវាជា plan របស់យើងដែរហ្នឹងហើយមិនទេដោយសារយើងចង់ឲ្យពេលដែលយើងធ្វើវាទៅវាបានល្អខ្ញុំអត់ចង់ធ្វើអីអត់បានល្អហើយមនុស្សខ្ញុំភាគច្រើនខ្ញុំស្អប់ខ្ញុំដឹងថាមនុស្សយើងត្រូវតែជួបការបរាជ័យតែខ្ញុំព្យាយាមចង់កិច្ចភាពបរាជ័យហ្នឹងគឺខ្ញុំតែងតែធ្វើឲ្យខ្ញុំគិតទុកមុនតែក៏វានៅតែមានជួបហ្នឹងព្រោះបរាជ័យវាជាបទពិសោធន៍វាជាមេរៀនទេប៉ុន្តែបើសិនជាយើងបានគិតល្អមុនខ្ញុំគិតថាភាពបរាជ័យវាកាត់បន្ថយយើងជោគជ័យច្រើនយើងដើរទៅវាត្រូវផ្លូវដែលយើងចង់បានណាចាបងមើលទៅការរៀបចំ plan របស់ទេសាមើលទៅល្អខ្ចោះហើយវាមានផ្លូវដើរល្អមែនតើគេហៅថាដើរទៅរកអ្វីដែលទេសាបានគ្រោងទុកបើសម្រាប់បងវិញវាខុសឆ្ងាយមែនតើហ្មងណាបងអត់និយាយថាបងនៅក្នុងឋានៈគ្រួសារបែបណាឬក៏បងវាអត់មានអីជាខ្លួនឯងទេបងគាត់ថាបងមានអីជាខ្លួនឯងបងមានរបររកស៊ីពេលដែលបងក្នុងទំនាក់ទំនងស្គាល់គ្នាហ្នឹងបងមាន plan មួយដែលថាចង់ធ្វើអីដែរប៉ុន្តែបងអត់អាចធ្វើបានដូចបងនិយាយអញ្ចឹងថាទោះតបងការបានបងអាចធ្វើវាបានអញ្ចឹងវាខ្ទាស់នៅត្រង់ចំណុចហ្នឹងហើយបងគិតថាទេសាខុសពីបងមួយទៀតអាចនិយាយបានថាក្នុងគ្រួសាររបស់ទេសាការរៀបចំតាំងពីម៉ាក់មកបងឃើញគ្រួសារទេសាល្អមែនតើរៀបចំទុកដាក់ជាមួយប៉ាម៉ាក់ហើយមកដល់ទេសាទៀតអញ្ចឹងអាចទេសាយកជាគំរូតាមប៉ាម៉ាក់ផងហើយការដែលធនធាននៅក្នុងក្រុមគ្រួសារទេសាក៏ជាអ្នកដែលអាចនិយាយបានថាមធ្យមហ្នឹងហើយមធ្យមអាចថាយើងកើតមកយើងមានអ្វីគ្រប់យ៉ាងវាខុសពីបងទៀតអញ្ចឹងបងវិញវាអត់បានអីគ្រប់យ៉ាងមកដោយប៉ាម៉ាក់វាត្រូវការផ្ដើមចេញពីខ្លួនឯងបងចង់បាននាឡិកាអញ្ចឹងបងត្រូវទៅរកវាដោយខ្លួនឯងបងក៏ដែររំពឹងថាបងនឹងមានឡានបងនឹងមានផ្ទះបងនឹងមានគ្រួសារអត់ដែរគិតពីមុនមកទេប៉ុន្តែអ្វីដែលមិនគិតហ្នឹងក៏វាអាចលេចចេញជារូបរាងនៅពេលដែលយើងចាប់ដើមធំនឹងពេញវ័យនឹងគិតនឹងទៅដែរចាហ្នឹងហើយអាចចំណុចអស់ហ្នឹងហើយដែលបងគិតថាភាពខុសគ្នារវាងគ្រួសារវាអាចនឹងមានភាពខុសគ្នាកន្លែងហ្នឹងអាចនិយាយបានឋានៈគ្រួសារណាប៉ុន្តែយើងចាំបាច់កុំចោលគោលដៅខ្លួនឯងដែលយើងចង់បង្កើតអនាគតជាមួយគ្នាហ្នឹងហើយច្បាស់លាស់ហ្នឹងវាសំខាន់ដែរដូចខ្ញុំនិយាយអញ្ចឹងបើសិនជាយើងបានរៀបចំវាកាត់បន្ថយអាភាពវង្វេងហ្នឹងហើយវង្វេងផ្លូវវាត្រូវបងហ្មងចូលដល់កន្លែងហ្នឹងវារៀងវាចផ្លូវដែរហ្នឹងហ្នឹងហើយហ្នឹងអត់អញ្ចឹងពេលខ្លះគាត់ទៅវាចផ្លូវហ្នឹងខាត់ពេលខាត់ចាប៉ុន្តែវាដោយសារតែកត្តាមួយចំនួនដែលបងនិយាយមុនហ្នឹងអញ្ចឹងហ្នឹងហើយវាខុសគ្នាបច្ចុប្បន្ននេះយើងមើលឃើញស្រាប់ហើយតថភាពគ្រួសារមួយអត់ដូចគ្នាទេការរស់នៅក៏ផ្សេងគ្នាដែរដូចខ្ញុំវិញខ្ញុំលំបាករបៀបខ្ញុំអញ្ចឹងទៅហើយទេសាគាត់មានការបែងចែករៀបចំរបស់គាត់ចំណុចរបស់គាត់គឺល្អសម្រាប់គាត់អញ្ចឹងទៅហ្នឹងហើយចាអញ្ចឹងសរុបមកខ្ញុំគិតថាអានេះគ្រាន់តែអីដែលយើងចង់ចែកម្លែកទៅកាន់បងប្អូនពេលដែលចង់មានគ្រួសារខ្ញុំគិតថាបើយើងមានផែនការមុនគឺល្អប៉ុន្តែវាជាក់ស្ដែងដែរដូចនៅក្នុងករណីពេជ្រអញ្ចឹងពេលខ្លះមានផែនការបានទេតើមានមនុស្សមកជួយគិតតើទៅរើសដៃគូជីវិតតែអាហ្នឹងក្នុងលក្ខខណ្ឌបងឯងរើសដៃគូជីវិតហ្នឹងហើយរើសដៃគូជីវិតត្រូវជួយគិតគ្នារៀបចំផែនការនិយាយទៅមុនការអត់មានផែនការមិនសំខាន់ទេតែសំខាន់ពេលការហើយត្រូវមានផែនការជាមួយគ្នាប៉ុន្តែផែនការនឹងទៀតពេលខ្លះយើងមិនមែនតែឯងទេណាយើងចង់បានអីធ្វើអីតែឯងទេព្រោះជីវិតគូយើងត្រូវស្ដាប់គ្នាទៅវិញទៅមកដែរដូចខ្ញុំសម្រាប់ខ្ញុំតហ្មងមានរឿងជាច្រើនដែលខ្ញុំចង់ធ្វើព្រោះដោយសារខ្ញុំជាអ្នក business ចឹងណាអញ្ចឹងភាគច្រើនមនុស្សដែលខ្ញុំនិយាយជាមួយភាសា
ពិភាក្សាជាមួយច្រើនមែនតើហ្មងគឺស្វាមីរបស់ខ្ញុំហ្នឹងហើយហើយគាត់តែងតែ support តែងតែគ្រប់គ្រងយើងគ្រប់រឿងអីក៏គាត់គិតថាខ្ញុំអាចធ្វើបានដែរទោះជារឿងហ្នឹងវាធំដូចថាមនុស្សយើងវាចេះតែមានមហិច្ឆតារហូតទេត្រូវទេចាបើយើងនិយាយជាមួយអ្នកផ្សេងគេអាចនឹងគិតថាអូមិនចេះចោះបង្អាក់យើងអញ្ចឹងតែសម្រាប់ស្វាមីខ្ញុំមួយគឺគាត់ support គ្រប់គ្រងយើងគ្រប់ទាំងអស់អញ្ចឹងខ្ញុំលើកឧទាហរណ៍ដែរពេលខ្លះរឿងខ្លះបើសិនជាគាត់ចង់ធ្វើតែយើងអត់ចង់ធ្វើផែនការរបស់គាត់ធម្មតាគាត់មានក្តីសម័យរបស់គាត់ថាចង់បានអីខ្ញុំឧទាហរណ៍ថាប្រភេទឡានណាមួយដែលគាត់ស្រឡាញ់ឬក៏ប្រភេទនាឡិកាណាមួយដែលគាត់ស្រឡាញ់ឬក៏អីចឹងពេលខ្លះយើងអត់ស្រឡាញ់ក៏ដោយតែបើជាក្តីសម័យរបស់គាត់ដល់ពេលមួយដែលយើងអាចធ្វើបានបំពេញបានក៏យើង support ដៃគូយើងដែរ support ក្តីសម័យដៃគូព្រោះនៅពេលដែលគាត់ support យើងច្រើនហើយអញ្ចឹងក៏យើងត្រូវបំពេញក្តីសម័យគាត់ខ្លះដែរដើម្បីជីវិតគូយើងវាមានន័យអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងឃើញថាខ្ញុំមើងម៉ាត់ចាត់ថាខ្ញុំរៀបផែនការអីមុនមែនតែខ្ញុំអត់អត្តនោម័តតែម្នាក់ឯងទេទាំងពីរនាក់មានការយោគយល់approve ទាំងពីរនាក់អញ្ចឹងដោយសារជីវិតប្រិយប្រពន្ធហើយចាយើងធ្វើអីយើងអាចម្លងគ្នាបានទេត្រូវតផ្ដងសួរនាំគ្នាពិភាក្សាគ្នាជជែកគ្នាសិនមុននឹងសម្រេចចិត្តធ្វើអីមួយអញ្ចឹងនេះគ្រាន់តែជាសរុបមកជ្រុងអីដែរយើងគិតចែកម្លែកគិតថាបងប្អូនដែលមើលគិតថាមានអីយកទៅធ្វើឲ្យប្រសើរឡើង better me ធ្វើអីឲ្យប្រសើរឡើងនៃជីវិតក៏យើងចាប់យកទៅទុកហ្នឹងហើយដូចឈ្មោះ podcast យើងចាតោះឥឡូវសូមចូលមកកាន់ podcast របស់យើងបន្តទៀតនៅក្នុង part 2ចង់ឲ្យស៊ីជម្រៅជាងនឹងបន្ថែមទៀតក្មេងៗសម័យឥឡូវគាត់តែងតែគិតថាចេះអាហ្នឹងពាក្យរបស់គាត់ទេណាហ្នឹងហើយគាត់តែងតែនិយាយថាចាំពេលមានលុយមានឡានមានផ្ទះសិនចាំគាត់ការហើយមួយវិញទៀតគាត់និយាយថាខ្លួនឯងត្រូវរស់ជាខ្លួនឯងគាត់ចង់ធ្វើអីក៏បានទេសាយល់មិនដែរជឿងពីហ្នឹងក៏ពិតអាហ្នឹងវាអាស្រ័យទៅលើbackground របស់គាត់ទេបងបើន័យថាសង្គមដែលគាត់រស់នៅអីដែលគាត់នៅនឹងមិនបើសិនជាគាត់អាចមានលទ្ធភាពធ្វើវាមុនអាហ្នឹងជារឿងមួយល្អហើយតែជីវិតរបស់យើងវាមិនអាចរៀបចំមុននឹងរៀបការអញ្ចឹងបើអញ្ចឹងវ័យយើងរៀងឆេះតិចហើយតោះតែយើងហ៊ានទទួលស្គាល់ថាយើងអាយុច្រើនហើយកូនយើងនៅតូចព្រោះដោយសារតរំយើងមានឡានតរំយើងមានផ្ទះមានអីគ្រប់សពបែបយ៉ាងយើងអាយុរៀងច្រើនហើយហ្នឹងបើសិនជាយើងអាចទទួលយកបានណាចាតែបើសម្រាប់ខ្ញុំបើសួរខ្ញុំហ្មងខ្ញុំអត់អាចធ្វើអញ្ចឹងបានទេបើយើងមានអីជាចំហខ្លួនឯងហើយពេលដែលយើងចាប់ដៃគូមកគឺយើងនឹងអាច plan ជាមួយគ្នាបន្ថែមទៀតហើយឡានផ្ទះវាអាចមកតាមក្រោយបានអត់អីទេអញ្ចឹងធម្មតាមនុស្សពីរនាក់វាកំណត់យោបល់ល្អជាងដែលយើងម្នាក់ឯងពេលខ្លះយើងម្នាក់ឯងយើងធ្វើអីពេលខ្លះទៅមករួចទេដូចករណីមកឯងតែមកឯងនិយាយអញ្ចឹងណាពេលខ្លះយើងធ្វើអីទៅមករួចទេលុះត្រាតែយើងមានដៃគូបើសិនជាយើងអាហ្នឹងក្នុងករណីយើងរើសដៃគូជីវិតត្រូវអញ្ចឹងហើយបានខ្ញុំប្រាប់ថាមុននឹងយើងរើសដៃគូជីវិតហ្នឹងសំខាន់បំផុតយើងត្រូវមានផែនការខ្លួនឯងថាអត្តចរិតបែបម៉េចមនុស្សបែបម៉េច background បែបម៉េចដែលយើងយកមកធ្វើជាគូអនាគតព្រោះនៅពេលដែលយើងចាប់ដៃគូគ្នាហើយគឺយើងនឹងមានផែនការជីវិតគ្រួសារជាមួយគ្នាបើសិនជារៀបការហើយអត់មានផែនការជីវិតទេរៀបការធ្វើអីចាខ្ញុំចង់មានន័យថារៀបការហើយយើងត្រូវរៀបផែនការយើងគម្រោងយើងចង់ធ្វើគេបើមិនអញ្ចឹងពីអ្នកប្តីប្រពន្ធហ្នឹងគឺអត់ដឹងចាប់អីធ្វើអីទេអត់ដឹងចាប់អីពីណាទៅណាតែនៅពេលដែលយើងមានផែនការរួមគ្នាយើងចង់ទិញផ្ទះមុនណាយើងចង់ទិញឡានមុនឬក៏យើងចង់ធ្វើអីយើងចង់យកកូននៅអាយុណាយើងរៀបចំយើងចាប់ផ្ដើមថាអូយើងត្រូវធ្វើម៉េចដើម្បីបានវាយើងត្រូវពង្រីកមុខរបរយើងឬយើងផ្លាស់ប្ដូរមុខរបររកស៊ីមិនអញ្ចឹងធ្វើឲ្យយើងអត់ឈប់នៅពេលដែលយើងអត់មានគោលដៅគឺពេលខ្លះពីអ្នកប្រពន្ធអត់ដឹងធ្វើអីអត់ដឹងដូចថាចាប់អីអត់ដឹងចាប់អីទៅអីហើយចាប់រវោតទៅណាហើយអត់ទៅមានកម្លាំងចិត្តតែនៅពេលដែលយើងដាក់គោលដៅដាក់ផែនការយើងមានកម្លាំងចិត្តតែយើងថាអូយើងនឹងទិញផ្ទះយើងនឹងអីដូចខ្ញុំហើយនឹងគ្រួសារអញ្ចឹងតាំងពីយើងអត់ទាន់មានលទ្ធភាពតិចក៏យើងដើរមើលផ្ទះបាត់អីដើរមើលមុនអូផ្ទះប្រភេទនេះយើងដាក់គោលដៅយើងចង់បានចឹងណាចឹងធ្វើឲ្យយើងខំប្រឹងយើងមានកម្លាំងចិត្តនៅក្នុងការខំប្រឹងអញ្ចឹងសម្រាប់ខ្ញុំពីជ្រុងខ្ញុំវិញខ្ញុំគិតថាកុំចាំដល់មានលុយមានឡានមានផ្ទះព្រោះពេលខ្លះយើងរើសដៃគូជីវិតមកហ្នឹងគឺម្នាក់នឹងឯងជាដៃគូរួមសុខរួមទុក្ខរួមជីវិតមួយយើងគាត់នឹងជួយគិតគូរយើងធ្វើម៉េចឲ្យសម្រេចគោលដៅហ្នឹងជាមួយគ្នាហ្នឹងហើយតែខ្ញុំនិយាយនេះមិនមែនថាអូអ្នកដែលគាត់ចាំមានអីគ្រប់សពបែបយ៉ាងខុសទេណាអត់ខុសទេបើគាត់អាចមានលទ្ធភាពហើយដូចខ្ញុំនិយាយចឹងគាត់អាចព្រមទទួលស្គាល់ថាគាត់នឹងរៀបការនៅអាយុរៀងច្រើនព្រោះយើងមិនអាចត្រូវ20ឆ្នាំជោគជ័យគ្រប់សពបែបយ៉ាងវាមិនអាចទេចាអញ្ចឹងវារៀងច្រើនតែបើសម្រាប់ខ្ញុំអត់ចង់អាយុច្រើនហើយមិនមានកូនខ្ញុំចង់ថាកូនយើងរៀងធំហើយយើងនៅក្មេងអញ្ចឹងចាអញ្ចឹងគឺ
តែបងមើលឃើញខ្វះអីអ្នកដែលជោគជ័យនៅក្នុងវ័យវ័យ20ជាងក្រោម30ហ្នឹងមានច្រើននៅក្នុងឥឡូវបច្ចុប្បន្នហ្នឹងមានច្រើនដោយសារតែអីគាត់បកែហើយអាការគិតរបស់គាត់លឿនដើរតាមទាន់សម័យកាល digital ហ្នឹងអញ្ចឹងបើសិនយើងអាចធ្វើបានអូខេបើយើងអាចធ្វើបានយើងអាចធ្វើបានមុនវាល្អហើយចាយើងពេលយើងមានស្វាមីហើយយកកូនភ្លាមហ្មងព្រោះដោយសារយើងមានគ្រប់សពបែបយ៉ាងហើយហ្នឹងចាអញ្ចឹងបានន័យថាសរុបជារួមមកវិញបានន័យថាមកគាត់គិតអញ្ចឹងក៏មិនខុសហើយក៏មិនត្រូវ 100% ដែរវាអាស្រ័យទៅលើកត្តាដែលផ្សេងគ្នាដែលខ្ញុំនិយាយចឹងលទ្ធភាពរបស់គាត់សង្គមដែលគាត់រស់នៅបរិបត្តិរបស់គាត់បែបមិនអញ្ចឹងវាអត់ដូចគ្នាទេអញ្ចឹងដូចអីដែលខ្ញុំនិយាយហ្នឹងត្រូវឬក៏ខុសក៏អត់នេះដែរព្រោះនេះគ្រាន់តែពីជ្រុងអីដែលខ្ញុំគិតអញ្ចឹងចំណុចកណ្ដាលចាជារួមឲ្យបងប្អូនហើយបើសំណួរមួយទៀតបងឯងនិយាយថាធ្វើអីដែលរស់ជាខ្លួនហ្នឹងហើយសម័យឥឡូវគេចូលចិត្តថាជារស់ជាខ្លួនឯងឈប់ដើរវង្វេងហ្នឹងហើយហ្នឹងរបៀបអញ្ចឹងដោយសារតែគាត់គិតថាជាគាត់ចូលចិត្តរស់នៅតែខ្លួនឯងគាត់ចង់ឲ្យអ្នកណាមកត្រួតត្រាគាត់ទេសម្រាប់ខ្ញុំហ្មងយើងរស់ជាខ្លួនឯងតែយើងកុំអាត្មានិយមយើងរស់ជាខ្លួនឯងមែនយើងមានគោលដៅយើងមានអីខ្លួនឯងមកប៉ុន្តែយើងសង្គមមួយហ្នឹងយើងមិនមែននៅម្នាក់ឯងទេមានប៉ាមានម៉ាក់មានបងមានប្អូនមានមិត្តភ័ក្តិអ្នកដែលនៅជុំវិញខ្លួនយើងបើថាយើងម្នាក់ឯងយើងចង់ធ្វើអីធ្វើទៅតែបើសម្រាប់ខ្ញុំឯណាមិនថាការរើសដៃគូជីវិតមិនថាខ្ញុំធ្វើរឿងអីខ្ញុំត្រូវការមានការ support ពីក្រុមគ្រួសារបងប្អូនជុំវិញខ្លួនចាអញ្ចឹងមនុស្សបុគ្គលម្នាក់ហ្នឹងប៉ាម៉ាក់ខ្ញុំអាចស្រឡាញ់អត់បងប្អូនខ្ញុំស្រឡាញ់ត្រូវគ្នាស្រឡាញ់គ្នាអត់គេពេញចិត្តអត់មិនតែយើងពេញចិត្តម្នាក់ឯងទេអានេះសម្រាប់ខ្ញុំទេសម្រាប់ខ្ញុំគិតទេអញ្ចឹងខ្ញុំរស់ជាខ្លួនឯងខ្ញុំមានអីដែលខ្ញុំចង់បានតែក៏ខ្ញុំតម្រូវចិត្តអ្នកជុំវិញខ្លួនខ្ញុំដែរចាអញ្ចឹងវាអាហ្នឹងជាអីដែលខ្ញុំគិតដែរបងអញ្ចឹងបានន័យថាយើងត្រូវត្រង់ស្ដាប់មតិជុំវិញខ្លួនយើងដែរយកមតិគេមកនិយាយបើត្រូវខ្ញុំទទួលតែបើសិនជាគេនិយាយមកខុសទាំងស្រុងគឺខ្ញុំច្រានចោលហ្មងខ្ញុំអត់ទទួលព្រោះមិនប្រកាសថាអីដែលគេនិយាយទាំងអស់យើងស្ដាប់គេទាំងអស់ដូចយើងទៅជាសគឺអត់ទេបើគេនិយាយមកខុសអូខេយើងទទួលស្ដាប់អញ្ចឹងតែចេញចូលខាងនេះចេញខាងនេះហើយហ្នឹងហើយនៅតែមិនអាចប្រឆាំងអីដែលយើងគិតថាល្អហើយបើគេមិន support ទេបើគេនិយាយមកមានសមហេតុផលយើងអាចយកមកពិចារណាតែបើមិនសមហេតុផលគឺទៅតាមនឹងដែរមិនស្ដាប់គេទាំងអស់បាននេះបានន័យថាសារដើរតួនាទីចំចំណុចកណ្ដាលចាតែភាគច្រើនទទួលយកភាគច្រើនបើយើងគិតតាមធម៌ព្រះហ្មងគេភាគច្រើនគេឲ្យធ្វើអីជាកណ្ដាលហ្មងមិនខ្ពស់ពេកមិនទាបពេកមិនលើពេកមិនក្រោមពេកយើងធ្វើអីកណ្ដាលគឺធ្វើឲ្យជីវិតយើងស្ងប់សុខមានសេចក្តីសុខទៅអញ្ចឹងហ្មងអញ្ចឹងយើងត្រូវរស់ជាខ្លួនឯងតែគុំអាត្មានិយមអានេះពីអីដែលខ្ញុំគិតត្រូវព្រោះដោយសារសង្គមនេះយើងរស់នៅក្នុងសង្គមគ្រួសារផងសង្គមអីទាំងអស់ផងអញ្ចឹងយើងមិនអាចថាធ្វើអីអាត្មានិយមតែខ្លួនឯងត្រូវហើយយើងមិនដើរតែឯងបានត្រូវអត់ដូចការធ្វើការអញ្ចឹងវាត្រូវមានការរួបរวมគ្នាទាំងកាមេរ៉ាមែនទាំងការអ្នកដឹកទាំងការរៀបចំអីវាត្រូវតែបញ្ចូលរួមជាមួយគ្នាបានវាទៅមុខទាំងអស់គ្នាហ្នឹងល្អមែនតើការចែកម្លែករបស់ទេសាថ្ងៃនេះខ្ញុំចាប់យកបានចំណុចច្រើនណាហើយខ្ញុំក៏អត់គិតថាទេសាគិតបានវែងឆ្ងាយក្បោះក្បាយដល់ម្លឹងដែរពីព្រោះថាចេះពេលខ្លះគិតថាទេសានៅក្មេងណាប៉ុន្តែការរៀបចំជីវិតរបស់ទេសាល្អបងនឹងយកគំរូតាមអូនឯងនៅចំណុចខ្លះដែលបងពេញចិត្តដោយសារអញ្ចឹងបាន stress បងចាព្រោះពេលខ្លះយើងរៀងដាក់សម្ពាធទៅលើខ្លួនឯងពេកយើងធ្វើអីយើងតែងតែគិតទុកមុនយើងចង់បានល្អអញ្ចឹងទៅពេលខ្លះក៏វារៀង stress ដែរអញ្ចឹងណាតែវាមួយយ៉ាងម្នាក់ឯងបងសម្រាប់អ្នកខ្លះគាត់ជួបរឿងអីដោះនឹងជួបរឿងអីដោះនឹងវាមួយយ៉ាងម្នាក់តែបើសិនជាយើងមានផែនការមុនក៏វាល្អដែរយើងបានត្រៀមខ្លួនទុកមុនវាអត់ surprise ទេសាបងសុំបន្ថែមបន្តិចទៀតបងចង់សួរមួយថាតើយើងចាំពេលមានអីគ្រប់សពបើទៀតមានឡានមានផ្ទះមានលុយអីចឹងចាំយកកូនឬក៏យើងយកកូនហើយចាំមានរបស់អស់ហ្នឹងមកតាមក្រោយអូអាហ្នឹងវាអាស្រ័យទៅលើស្ថានភាពគ្រួសារហើយនឹងគោលដៅជីវិតប្តីប្រពន្ធនឹងទៀតហើយសម្រាប់ប្តីប្រពន្ធពីរនាក់យើងពិភាក្សាគ្នាថាអូយើងចាំមានឡានមានផ្ទះសិនទៅព្រោះខ្លាចថាពេលមានកូនមកយើងអត់ដឹងថាមិនអីមិនអត់ទាន់ដឹងកោះដឹងត្រោយចំណូលអីមិនទាន់ថិតថេរអីចឹងណាអាហ្នឹងវាអាស្រ័យទៅតាមស្ថានភាពគ្រួសារទៀតហើយប៉ុន្តែអីដែលខ្ញុំចែកម្លែកបានឲ្យដឹងមួយថាមុននឹងយើងយកកូនមកក៏យ៉ាងហោចណាស់យើងត្រូវរៀងមានត្រៀមអីដែរព្រោះពេលដែលកូនមកគឺចំណាយគ្រប់សពបែបយ៉ាងយើងដឹងហើយចាអញ្ចឹងបើតាមពីជ្រុងអីដែលខ្ញុំគិតខ្ញុំថាគួរតែត្រៀមខ្លួនខ្លះព្រោះកូនគ្នាអត់បានសុំមកកើតជាមួយយើងជាអ្នកចាក់បង្កើតគ្នាមកអញ្ចឹងបើសិនជាបង្កើតគ្នាមកហើយតើយើងមានអីដែលផ្ដល់ឲ្យគ្នាដែរអញ្ចឹងអានេះសម្រាប់ខ្ញុំគិតថាគួរតែមានរៀបចំផែនការខ្លះនៅពេលដែលយើងមានកូនហើយយ៉ាងហោចណាស់ក៏មានខ្ទង់ចំណាយសម្រាប់កូនដែរព្រោះពេលដែលកូនកើតមកហើយត្រូវចំណាយច្រើនណាស់
មែន ចំណាយ បង ច្រើន ទទួល មែនអ ស្គា ត់ ល់ ហ្នឹង ចា ហើយ កូនមួយៗចំណាយច្រើនណាស់ អញ្ ហ្នឹ ចឹង ង បើសួរខ្ញុំថា យកភ្លាមអត់ ក៏កុំភ្លាមពេក តែបើសិនជាយើងមានលទ្ធភាព ខ្ញុំគិតថាកូនយកពេលណាឲ្យតែមានគឺដឹងតែល្អហើយ អ ចាឲ្យតែមានកូនយកគឺដឹងតែល្អ ចា អត់មានអត់ល្អទេ ពេលខ្លះកូនមកធ្វើឲ្យយើងជីវិតយើងរុងរឿង អាហ្នឹងតាមជំនឿ ជីវិតយើងកាន់តែរុងរឿងគ្រប់សពបែបយ៉ាង ចេះតែមានអីមកល្អៗៗ អញ្ចឹងទៅតាមហ្នឹងអញ្ចឹងទៅ តែពេលខ្លះ អានេះខ្ញុំនិយាយឲ្យដឹងដោយសារតែយើងធ្លាប់មានឆ្លងកាត់មានកូនដល់តែ 3 ហើយ ខ្ញុំមានកូន 3 ហើយ អញ្ចឹងខ្ញុំដឹងថាមានកូនម្នាក់ៗយើងត្រូវចំណាយច្រើន ចា អីច្រើន បើយើងជាឪពុកម្ដាយមិនទាន់ត្រៀមខ្លួនរួចរាល់ទេ កុំទាន់ ចាំយើង plan សិន ចា អានេះពីអីដែលខ្ញុំគិតណា អូ អញ្ចឹងខុសពីបងទៀតទេ បងចៃដន្យ បងអត់ បងសម្រាប់បងមានកូនចៃដន្យ អត់បានត្រៀមអីទាំងអស់ អូ អត់មានបានត្រៀមខ្លួនអីទាំងអស់ ហើយអត់ទាន់គិតថាខ្លួនឯងនឹងមាន plan យកកូនទៀត ចា ប៉ុន្តែធ្វើម៉េចវាមកហើយ ពេលហ្នឹងបងការដើមឆ្នាំមានកូនពាក់កណ្ដាលឆ្នាំ អូ កាល 2021 មានកូន កើតកូន 2022 អូ ហើយសួរថាបងបានរៀបចំ plan អីមុនអត់ អត់ទាំងអស់ ប៉ុន្តែនៅពេលដែលគាត់មកហ្នឹង បងផ្លាស់ប្ដូរការគិតវិញ ទៅជាបងគួរតែថែរក្សាសុខភាពឲ្យល្អរបៀបម៉េចវិញ ចា ដើម្បីទ្រទ្រង់គាត់ ពេលដែលគាត់នៅកំឡុងពេលដែលពពោះគាត់ហ្នឹង ចា អ អញ្ចឹងបើសិនជាយើងមានលទ្ធភាព យើងយកភ្លាមក៏បានដែរ រឿងសំណួរថាការហៅយកកូនឬមិនយកកូន បើមានលទ្ធភាពយកទៅអត់ខុសទេ ព្រោះកូនជាកាដូនៃជីវិតរបស់យើង តែមានកូនហើយគ្រួសារកាន់តែមានសុភមង្គលថែមទៀត អូខេ ចា អញ្ចឹងបានន័យថាសរុបជារួមមកវិញ អត់ចាំបាច់ចាំពាក្យគេថាការហៅចាំមានចេះចាំយកកូនអត់ទេបងប្អូន វាអាស្រ័យទៅលើគ្រួសាររបស់យើងឯង ស្ថានភាពគ្រួសារយើង ចា ចា បើចៃដន្យមានក៏យកទៅ ហើយយើងព្យាយាមថែរក្សាកូនយើងអញ្ចឹងទៅ ហើយបើថាយើងមាន plan ក៏កាន់តែល្អទៀត បើទេសា បងខុសពីទេសាទៀតហើយនេះ បានន័យថាបងមានកូនចៃដន្យមក ពេលដែលបងការហើយ បានន័យបងការហើយ រយៈពេលប៉ុន្មានខែបងមានកូន កាល 2021 2022 បងសម្រាលមក អូ ប៉ុន្តែអាភាពចៃដន្យរបស់បងហ្នឹង វាធ្វើឲ្យបងនៅពេលដែលបងមានកូនហ្នឹង កម្លាំងចិត្តរបស់បងវាឡើងគុណនឹង 10 បានន័យថាធ្វើឲ្យបងប្រឹងកាន់តែខ្លាំង បងអត់មានអីពិតមែន ប៉ុន្តែគេហៅថាកូនគឺជាកាដូនៃជីវិតរបស់យើងណា កូនគឺជាអ្វីៗគ្រប់យ៉ាងដែលអាចឲ្យយើងមានស្នាមញញឹមនៅក្នុងការប្រឹងប្រែង បងធ្វើការសឹងតែថាមួយអាទិត្យបងធ្វើការ 5 ថ្ងៃ បើសិនជាមេឲ្យធ្វើឬក៏មានការងារណាបំពេញបងធ្វើទាំងអស់ បងទទួលទាំងអស់ មិនថាតែកម្មវិធីនៅខេត្តនៅក្នុងភ្នំពេញទេ បងប្រឹងមែនទែន ដើម្បីបងអី បងបានត្រៀមនៅកញ្ចប់ថវិកាមួយដូចទេសាបាននិយាយចឹង គួរតែមានត្រៀមអីសម្រាប់កូនយើងដែរ ចា ចា អញ្ចឹងអាការខិតខំប្រឹងប្រែងរបស់បង នៅពេលដែលបងមានគាត់ហ្នឹង បងទទួលយកហើយបងប្រឹងប្រែងបន្ថែមទៀត វាធ្វើឲ្យអាការគិតរបស់យើងហ្នឹងកាន់តែមានភាពល្អឡើងប្រសើរជាងមុនទៀត អញ្ចឹងបានថាការហៅយកកូនភ្លាម មិនយកកូនភ្លាម ក៏វាអត់មានមួយណាខុសទេ ហ្នឹងវាអត់ខុសទេ ចា ពេលដែលយើងមានកូនមកចាប់ផ្ដើមចាប់នៅក្នុងផ្ទៃយើង គឺយើងកាន់តែមានកម្លាំងចិត្តប្រឹង ចា វាគ្រាន់តែខុសត្រង់ថាយើងត្រូវប្រឹងនឹងយើងបានត្រៀមខ្លួនមុនហ្នឹង វាខុសគ្នាតែប៉ុណ្ណឹង ប៉ុណ្ណឹងទេ តែពេលខ្លះជីវិតយើងជួបអីដោះហ្នឹងដែរ វាតាមហ្នឹង ចា បងមានសំណួរមួយចង់សួរទៅកាន់ទេសាឲ្យទេសាចែករំលែក tip ហ្នឹងទៅកាន់បងប្អូនដែរ ដោយសារតែទេសាប៉ាកែនៅក្នុងការនិយាយបកស្រាយបកក្បាយទៅលើជីវិតពិតគ្រួសាររបស់ទេសាផ្ទាល់តែម្ដង បងចង់សួរថានៅពេលដែលទេសារៀបការហើយ ចា តើទេសាគួរតែនៅជុំជាមួយនឹងប៉ាម៉ាក់គ្រួសារឬក៏ទេសាចេញទៅនៅខាងក្រៅ មួយណាល្អជាង អាហ្នឹងបាញ់សួរបុគ្គលណា សម្រាប់ខ្ញុំ ចា សម្រាប់ខ្ញុំបុគ្គលខ្ញុំអត់ខ្លាចនឹងនៅជាមួយនឹងប៉ាម៉ាក់ទេ ព្រោះខ្ញុំជឿជាក់ថាឥឡូវហ្នឹងភាគច្រើនពេលដែលរៀបការហើយយើងតែងតែខ្លាចអត់ចង់ថារស់នៅមួយឪពុកម្ដាយខ្លាចមានបញ្ហា ព្រោះមានបងមានប្អូនថ្លៃបងថ្លៃមានអីខ្លាចមានបញ្ហាដោយសារគ្រួសារទាំងសងខាងអីអញ្ចឹង ប៉ុន្តែអាហ្នឹងវាអាស្រ័យទៅតាមនេះដែរ បើសម្រាប់ខ្ញុំមាន plan ច្បាស់លាស់ខ្ញុំគិតខ្ញុំដូចខ្ញុំនិយាយមុននឹងនៅដើម episode អញ្ចឹង ហ្នឹងហើយខ្ញុំប្រាប់ថាខ្ញុំបាន plan ហើយរៀបហើយថាមនុស្សបុគ្គលម្នាក់ហ្នឹងបងប្អូនខ្ញុំប៉ាម៉ាក់ខ្ញុំនឹងចូលចិត្ត អញ្ចឹងខ្ញុំអត់ខ្លាចនៅក្នុងការរស់នៅជាមួយឪពុកម្ដាយទេ ព្រោះសម្រាប់ខ្ញុំផ្ទាល់ហ្មងខ្ញុំគិតថាបើសិនជាយើងទៅតែរៀបការហើយថ្មីបើសិនជាយើងបានជាពិសេសយើងជាកូនស្រីទៀត បើយើងបាននៅមួយឪពុកម្ដាយវាកក់ក្ដៅជាង យើងអាចនៅយកគាត់ជាគំរូ ហើយពេលខ្លះមានកូនមានអី
ក៏គាត់បានជួយផ្ដល់យោបល់យើងអីចឹងណាបើសិនជាយើងរស់នៅក្នុងឪពុកម្ដាយវាប្រកាសជាខ្ញុំគិតថាវារៀងល្អជាងដែលយើងការហើយភ្លាមយើងចេញទៅក្រៅភ្លាមយើងត្រូវតស៊ូពីបាត់ដៃទទេហ្មងប៉ុន្តែអានេះដូចខ្ញុំនិយាយចឹងក្នុងលក្ខខណ្ឌដែលយើងបានត្រៀមទុកមុនពួកគាត់ចុះសម្រុងគ្នាតែនៅក្នុងលក្ខខណ្ឌគ្រួសារខ្លះគាត់រៀបការអាចមិនពេញចិត្តទទួលការមិនពេញចិត្តពីគ្រួសារប៉ាម៉ាក់អីអញ្ចឹងគាត់អាចធ្វើក្នុងលក្ខខណ្ឌនឹងបានទេគាត់ត្រូវចាប់ដៃគ្នាទាំងពីរនាក់គាត់នៅផ្សេងឬក៏អីហើយអញ្ចឹងខ្ញុំនិយាយនេះដោយសារជាបទពិសោធន៍របស់ខ្ញុំគឺខ្ញុំគិតថាខ្ញុំអាចធ្វើបានខ្ញុំអត់ខ្លាចនឹងនៅមួយគ្រួសារដោយសារពួកគាត់អត់មានខ្ញុំបានថាខ្ញុំមើលទឹកចិត្តពួកគាត់ហើយយើងអាចថាគាត់អាចនៅចុះសម្រុងមួយប៉ាម៉ាក់យើងចាហើយបើសិនជាអាចធ្វើអញ្ចឹងបានវាល្អសម្រាប់យើងអាចរឹងដៃរឹងជើងសិនយើងចាំចេញពេលក្រោយក៏បានដែរចាំយើងរៀងរឹងដៃរឹងជើងសិនអញ្ចឹងណាព្រោះណាមួយយើងជាកូនស្រីផងអានេះសម្រាប់ខ្ញុំគិតទេចាចុះសម្រាប់វិញចូលដល់បងដឹងខុសគ្នាទៀតហើយមែនខុសគ្នាទៀតដោយសារលក្ខខណ្ឌបងវាខុសពីទេសាច្រើនដែរហ្នឹងហើយដូចបងនិយាយតាំងពីដើមអញ្ចឹងថាតើតបងការបងសំបកក្រោយតើបងការបានបងដឹងថាបងត្រូវធ្វើអីចាជីវិតនៃភាពរឹងមាំហ្នឹងបានវាបន្តទៅមុខបានទៀតអញ្ចឹងនៅពេលដែលបងការហើយអានេះចូលដល់រឿងរបស់បងទេសាមិនសួរបងថាបងមិននៅមួយឪពុកម្ដាយអត់ហ្នឹងហើយនៅមួយឪពុកម្ដាយអត់សម្រាប់បងអត់បាននៅមួយឪពុកម្ដាយទេចាបងការហើយគឺបងនៅដាច់ផ្ទះឆ្ងាយអត់នៅជាមួយឪពុកម្ដាយបកើតអត់នៅជាមួយឪពុកម្ដាយក្មេកបងរស់នៅតែពីរអ្នកប្តីប្រពន្ធតទល់មកទាំងការរស់ស៊ីទាំងការរស់នៅទាំងការគិតសពគ្រប់បែបយ៉ាងចាប់ផ្ដើមពីអាចនិយាយបានថាពីបាតដៃទៅទេដោយសារតែយើងការហើយក៏យើងអត់ទាន់មានអីដែរមិនចឹងហ្នឹងហើយអញ្ចឹងការចំណាយសពគ្រប់បែបយ៉ាងទាំងអស់ដូចផ្ដើមពីសូន្យឡើងមកវិញអញ្ចឹងវារៀងពិបាកសម្រាប់បងពីរអ្នកដែរប៉ុន្តែបងគាត់ថាវាពិបាកសម្រាប់យើងមែនតែយើងអាចទៅរកអស់នឹងនៅតាមក្រោយបានមិនថាលុយមិនថាឡានមិនថាផ្ទះមិនថាអីផ្សេងទៀតយើងអាចរួមគ្នាទៅរកទាំងពីរនាក់អត់ចាំបាច់ថារុញម្នាក់ណាទៅរកម្នាក់ណាយើងផឹងទាំងពីរនាក់ដើម្បីទៅរកគោលដៅរួមគ្នាបានន័យថាយើងនៅតែពីរនាក់យើងអត់ប្រឈមនឹងពាក្យសម្ដីអីហ្នឹងហើយអាចនិយាយបានថាអញ្ចឹងដែរបងអញ្ចឹងចាអ្នកខ្លះទៀតបើអាចនិយាយបានថានេះមួយចំនួនណាគ្រួសារខ្លះទៀតអាចថាអូនៅជាមួយនឹងគ្រួសារសាច់ថ្លៃឬក៏ឪពុកម្ដាយក្មេកអីអញ្ចឹងទៅមានភាពមិនចុះសម្រុងគ្នានៅក្នុងចំណុចណាមួយយើងក៏អត់ដឹងដែរអញ្ចឹងពេលខ្លះវាអាចប៉ះតែយើងក៏អត់ដឹងពីគ្រួសាររបស់គេដែរតើតាគេអ្នករស់នៅផ្ទាល់ចាបើសម្រាប់បងវារស់នៅឆ្ងាយអញ្ចឹងបងគាត់ថាវាពិបាកបន្តិចមែនប៉ុន្តែស៊ូទៅមុខទៀតចាតស៊ូជាមួយគ្នាយើងហ្នឹងហើយយ៉ាងហោចណាស់ក៏គាត់មិនចោលយើងដែរគាត់នៅតែមើលយើងពីក្រោយដែរចាបើយើងដេកដួលកន្លែងណាមើលទៅថាទៅមុខមិនរួចអីគាត់រុញច្រានយើងដែរចាអរគុណបងប្អូនទាំងអស់គ្នាអញ្ចឹងសរុបនៃជារួមមកវិញបានន័យថាបើទោះបីជាយើងនៅខាងក្នុងឬក៏យើងនៅជុំជាមួយនឹងឪពុកម្ដាយវាល្អដូចគ្នាវាគ្មានខាងណាខុសវាគ្មានខាងណាត្រូវវាអាស្រ័យទៅលើអាស្រ័យភាសាហើយអាស្រ័យលើថាដៃគូរបស់យើងហ្នឹងត្រូវជាមួយនឹងគ្រួសារយើងឬក៏អត់យើងចេះថ្លៃមើលដែរក្នុងចំណុចហ្នឹងចាអញ្ចឹងអានេះជា tip ខ្លះដែរសម្រាប់បងប្អូនដែលគិតថាខ្លួនឯងចង់មានគ្រួសារណាអាចយកពីបងបានជាពិសេសពីម្ដាមទេសាផ្ទាល់នេះគាត់មានការចែករំលែកល្អមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាចំណុចដែលល្អមានច្រើនអញ្ចឹងមុននឹងបញ្ចប់នៅក្នុង podcast របស់យើងនៅចុងកន្ទុយកម្មវិធីរបស់យើងតែងតែមានសារខ្លីៗ5ផ្ញើទៅកាន់បងប្អូនទាំងអស់គ្នាអញ្ចឹងទេសាមានអីចង់និយាយសម្រាប់ខ្ញុំបើថាផ្ដាំផ្ញើគឺខ្ញុំមានតែផ្ដាំផ្ញើទៅបងប្អូនស្រីកុំឲ្យខ្លាចនៅក្នុងការមានគ្រួសារព្រោះនៅពេលដែលមានគ្រួសារប្រៀបបានដូចយើងមានបងឯកមួយអញ្ចឹងហើយពេលខ្លះជីវិតយើងអត់ទាន់មានគោលដៅអីច្បាស់លាស់ពេលដែលយើងមានគ្រួសារយើងមានដៃគូពិភាក្សាអញ្ចឹងបើយើងរើសដៃគូជីវិតត្រូវធ្វើឲ្យជីវិតរបស់យើងកាន់តែមានន័យថែមទៀតបើសិនជាយើងរើសដៃគូជីវិតត្រូវចាហើយខ្ញុំចង់ផ្ដាំទៅផុសអានេះផុសដែរព្រោះភាគច្រើនឥឡូវច្រើនតែថារាប់អានគ្នាជាសង្សារអីអញ្ចឹងច្រើនតែខាងស្រីគេសួរទៅថាអូបងគិតគូមិនអីអញ្ចឹងច្រើនថាអូបងអត់ទាន់មានអីទេអត់ទាន់ plan អត់ទាន់គិតអត់ទាន់អីបើសម្រាប់ខ្ញុំហ្មងបើមានសង្សារនិយាយអញ្ចឹងចប់ហើយអត់បាននេះអត់មានគោលដៅបានគិតអីមួយយើងច្បាស់លាស់ហើយមួយយើងអញ្ចឹងកុំនិយាយពាក្យបែបហ្នឹងទៅកាន់សង្សាររបស់ខ្លួនដោយសារនិយាយអញ្ចឹងធ្វើឲ្យគ្នាគិតថាដូចលេងសើចបានន័យថាយើងអត់មានគោលចំហច្បាស់លាស់ជាមនុស្សប្រុសយ៉ាងហោចណាស់ក៏យើងត្រូវមានពាក្យអីនិយាយដែរថាគម្រោងយើងចេះអីចឹងព្រោះមនុស្សស្រីគឺត្រូវការទំនុកចិត្តពីខាងប្រុស
អញ្ចឹងសូមបងប្អូនប្រុសពេលដែលមានសង្សារគឺមានភាពច្បាស់លាស់ចាច្បាស់លាស់ជាមួយគ្នាធៀបទៅមនុស្សស្រីក៏ត្រូវការភាពច្បាស់លាស់ហ្នឹងហើយមួយទៀតនៅពេលដែលបានរៀបការគ្នាជាប្តីប្រពន្ធហើយទោះយើងមានផែនការចង់រៀបផែនការមិនត្រូវចូលរួមទាំងសងខាងពេលខ្លះក្តីសម័យខាងស្រីផ្សេងខាងស្វាមីផ្សេងខាងប្រពន្ធផ្សេងវាអត់ដូចគ្នាអញ្ចឹងព្យាយាម support គ្នាទៅវិញទៅមកពេលខ្លះយើងបំពេញក្តីសម័យដៃគូរបស់យើងក៏ធ្វើឲ្យគាត់មានក្តីសុខយើងក៏មានក្តីសុខដែរអញ្ចឹងណាអាហ្នឹងគឺវាត្រូវមានទៅមានមកអានេះពីអីដែលខ្ញុំអាចចែកម្លែកបានគឺប៉ុណ្ណឹងចាសម្រាប់បងសូមចូលរួមបន្តិចដែរតាមផ្ញើទៅកាន់បងប្អូនស្រីៗទាំងអស់គ្នាថាសរុបជារួមរឿងរបស់បងវាអត់មានផែនការជីវិតក៏ពិតមែនប៉ុន្តែនៅពេលដែលបងចាប់ផ្ដើមដៃគូអនាគតរបស់បងជ្រើសរើសប្តីរបស់បងជាស្វាមីបងជួបអីដោះនឹងហើយនៅពេលដែលបងចាប់ផ្ដើមមានកូនបងទទួលបាននៅអារម្មណ៍កក់ក្ដៅការខិតខំប្រឹងប្រែងរបស់បងក៏វាទៅដល់គោលដៅដែលបងចង់បានដែរអញ្ចឹងយើងគិតថារឿងណាមួយក៏វាមានចំណុចល្អរបស់វាដែរអញ្ចឹងយើងកុំខ្លាចនៅក្នុងការជ្រើសរើសយកគ្រួសារជាដៃគូជីវិតរបស់យើងសំខាន់យើងមានការគិតច្បាស់លាស់ជាមួយគ្នានៅពេលដែលយើងរៀបការរួចហើយចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនា podcast មួយនេះប៉ុន្តែមុននឹងបញ្ចប់បងប្អូនទាំងអស់គ្នាបើទោះបីជាយើងមានផែនការរៀបចំខ្លួនយ៉ាងណាក្តីតែការថែរក្សាសម្រស់របស់យើងនឹងក៏ត្រូវការដែរនេះសូមប្រម៉ូទតិចណានេះផលិតផលថែរក្សាសម្ផស្សចាអានេះគឺជាផលិតផល Vomia ចាដែលបងប្អូនបានដឹងហើយឈរនៅលើទីផ្សារយូរឆ្នាំហើយជាផលិតផលដែលជួយថែរក្សាស្បែកផ្ទៃមុខរបស់យើងឲ្យនៅតែភ្លឺទន់រលោងហើយយើងមានតាំងពីសេរ៉ូមយើងមានតាំងពី cream sunscreen ហើយនឹងផលិតផលជាច្រើនទៀតដែលអាចធ្វើឲ្យមិត្តនារីរបស់យើងស្អាតពីចុងជើងដល់ចុងសក់អញ្ចឹងយើងមានតែប៉ុណ្្នឹងទេសម្រាប់ថ្ងៃនេះអរគុណម៉ាដាមថេសាសម្រាប់ការចូលរួមជជែកគ្នាជាមួយនឹងខ្ញុំយើងនឹងជួបគ្នានៅអេពីសូតក្រោយជាបន្តទៀតសម្រាប់ពេលនេះខ្ញុំទាំងពីរនាក់សូមជម្រាបលា